សួស្តីបងប្អូនទាំងអស់គ្នាដែលចូលមកកាន់ channel របស់ខ្ញុំថ្ងៃនេះខ្ញុំសូមពង្រឹងកម្មវិធីមួយឈ្មោះថា EDC ដែលជាកម្មវិធីសម្រាប់ជួយសម្រួលដល់ការលំបាកនានារបស់បងប្អូនដែលមានទីលំនៅទីជិតនិងទីឆ្ងាយបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយពីអគ្គិសនីកម្ពុជាព្រោះរាល់ព័ត៌មានថ្មីត្រូវបានអាប់ដេតរួមទាំងសេវាកម្មផ្សេងៗនៅក្នុង app នេះផងដែរកម្មវិធីមួយនេះបងប្អូនអាចធ្វើការទាញយកមកប្រើប្រាស់បានទាំងក្នុងប្រព័ន្ធសម្បត្តិការ Android និង iOS ផងដែរ